សួស្តីមនអ្នករៀនទាំងអស់គ្នាសួស្តីសិស្សទាំងអស់គ្នានិងដល់ជំនុំភាសាបាទអញ្ចឹងថ្ងៃនេះយើងជួបគ្នានៅក្នុងវីដេអូមេរៀនថ្មីបាទបងប្អូនតើអាចដឹងទេតើមេរៀនថ្មីជាមេរៀនទីប្រមាណហើយមេរៀនអ្វីចំណងជើងបាទការជួយគ្នាទៅវិញទៅមកបាទចំណងជើងថាការជួយគ្នាទៅវិញទៅមកបាទបាទដូចមនុស្សទៅតែហៅថាការជួយគ្នាបាទគ្នានឹងមានថាអ្នកដែលមានទំនាក់ទំនងណានៅក្បែរគ្នាមិនជាគ្នាទៅវិញទៅមកថាជួយគ្នាបានថាជួយម្ដងម្នាក់ប៉ុន្តែប៉ុណ្្នឹងណាបាទជួយគ្នាហ្នឹងបានថាគេជួយយើងយើងជួយគេចេះជួយគ្នាអញ្ចឹងណាបាទហើយគេបញ្ជាក់ថាទៅវិញណាទៅវិញនឹងទៅមកទៅមកបានថាគេមកយើងទៅវិញយើងទៅគេបាទអញ្ចឹងនៅក្នុងមេរៀនទី2នេះគឺជាមេរៀនធំចឹងយើងសិក្សាជាច្រើនតកតងនឹងទេវកថាបាទរឿងសង្គ្រាមរវាងគីគុនិងតាព្រំបាទរបស់សំនួរតួអង្គឯងតួអង្គរងដែលគាត់ត្រូវដឹងគាត់ណាបាទចេះដឹងហើយមានចំណេះដែលគាត់អាចឆ្លើយសំនួរបានណាហ្នឹងបានខែថាមានចំណេះខាងបំដឹងខាងអំណាចអានបានល្អយល់រឿងចចរឿងជើងដៃកពះសញ្ញាសម្ព័ន្ធវងកចតង្កៀបសង្ខេបរឿងរឿងស្រូវចុងក្រោយគេអត្ថបទព័ត៌មានដែលពលនីប្រតិការបាទស្ដៀងនិមន្តដែរបាទអញ្ចឹងកូនមកមើលចំណងជើងហើយនឹងរូបកូនអាចយល់ទេហើយអាចបញ្យល់បានទេតើការជួយគ្នាទៅវិញទៅមកហ្នឹងមានលក្ខណៈដូចម្ដេចបាទវាមានជាឧទាហរណ៍ហ្មងយើងអាចឃើញរូបក៏បានដែរប៉ុន្តែឲ្យកូនប្រាប់មកការជួយគ្នាទៅវិញទៅមកហ្នឹងវាមាននៅយ៉ាងម៉េចទាំងអស់គ្នាយល់ទេបាទប្រាប់លោកគ្រូនេះមកបើយើងជួយគេអ្វីមួយហើយគេដឹងគុណយើងហើយក្រោយគេនឹងមកជួយយើងវិញគេដឹងគុណការជួយរបស់យើងបាទហើយជួយបើគេមិនជួយយើងប៉ុន្តែគេជួយអ្នកដទៃគេអាចជួយអ្នកដទៃវិញទៅអាហ្នឹងយ៉ាងមិនដែរអាហ្នឹងក៏បានដែរបាទក៏បានដែរមែនទេក៏ឲ្យតែជួយជាការចេះជួយតែមួយមនុស្សយើងជួយនេះយើងអាចជួយគ្នាបើយើងជួយអ្នកផ្សេងយើងជួយអ្នកផ្សេងសំខាន់អំពើដែលយើងធ្វើគឺការចេះជួយគ្នាអំពើហ្នឹងគាត់ណាបាទហើយអ្នកផ្សេងនោះវាវល់មកអាចមកជួយយើងជួយយើងបាទរឿងចាប់ពីរឿងតូចតាចជួនកាលក្មេងៗមកយើងដួលមកណាជួនកាលគេរករឿងគ្នាយើងទៅជួយសួរនាំការពារកាលណាមានគ្នាច្រើនទៅសួរទៅគឺអត់ហ៊ានធ្វើបាបគ្នាទេមិនអញ្ចឹងហ៎កាលណាមិត្តភក្តិយើងដួលទៅជួយទៅវាសប្បាយចិត្តណាវាជួយលើកដល់អត់ចង់រួចអញ្ចឹងគ្នានឹងសប្បាយចិត្តវិញណាបាទបាទគេក៏ជួយគ្នាដែរតែទៅនឹងការរៀនសូត្រមកថ្ងៃហ្នឹងយើងគេអត់ចេះយើងជួយពយល់គេត្រៃអរណាគេធ្វើលំហាត់ចេញឬក៏គេយល់មេរៀនថ្ងៃក្រោយមានរឿងអីគេអាចជួយយើងប៉ុន្តែជួយរឿងខុសគ្នាមែនទេព្រោះមនុស្សចេះអ្វីដែលផ្សេងផ្សេងគ្នាអញ្ចឹងមកឲ្យមិនអាចជួយគ្នាទៅវិញទៅមកអញ្ចឹងបើចេះទាំងអស់គឺមិនបាច់ធ្វើការគេជួយទេណោះឬក៏បកកែទាំងអស់ឬក៏ខ្លាំងទាំងអស់អញ្ចឹងវាសារវាមានអាចចំណុចល្អឬក៏ចំណុចបកកែចំណុចពិសេសរៀងខ្លួនទៅមានការដែលត្រូវជួយគ្នាហ្នឹងហើយដូចជាមនុស្សចាស់អញ្ចឹងមនុស្សចាស់កាលពីដើមមកក៏ក្មេងទេគាត់មានកម្លាំងណាបាទគាត់មិនញញួរគាត់មិនកោងខ្នងមិនតែដោយសារពេលវេលាអាយុគាត់ចាស់អញ្ចឹងធ្វើឲ្យការធ្វើដំណើររបស់គាត់នៃរបស់គាត់អត់ច្បាស់ឧទាហរណ៍ណាបាទអញ្ចឹងគាត់ពិបាកឆ្លងផ្លូវគាត់រៀងភ័យរៀងអីណាចាស់ទៅណាអញ្ចឹងពិបាកឆ្លងផ្លូវអញ្ចឹងគាត់ត្រូវក្មេងៗជួយបាទអញ្ចឹងនិយាយចេះគិតអញ្ចឹងមិនថាយាយគេមិនថាយាយយើងក៏យើងចេះគិតអញ្ចឹងគាត់ណាបាទយើងឃើញរូបនេះគឺជាការឆ្លងផ្លូវពីណាគេដែលឆ្លងផ្លូវគាត់អាចដឹងអត់យាយបាទយាយមែនទេយាយមានម៉ាណែគឺយើង2នេះហើយវិញហើយឆ្លងផ្លូវហ្នឹងមានអ្នកណាជួយដែរមានកូនស្រីកូនមើលឃើញពន្យល់ណាខ្លាចត្រូវគឺកុមារីម្នាក់ណាក្មេងស្រីគាត់ជួយដឹកដៃអ្នកផ្សេងៗក៏ចង់ជួយដែរប៉ុន្តែអត់មានអ្នកដើរពីច្រើនអ្នកជិះម៉ូតូណោះអញ្ចឹងត្រូវប្រយ័ត្នត្រូវយោគយល់គ្នាដើម្បីសុខសន្តិសុខសុវត្ថិភាពទាំងអស់គ្នា
ចឹងលោកគ្រូនឹងបន្ថែមតទៅនឹងចំណុចមេរៀនរបស់យើងចឹងនៅក្នុងមេរៀនការជួសគ្នាទៅវិញទៅមកបាទអត់ទាន់ដល់កន្លែងបំនិនទេណាចឹងយើងមើលមើលបាទអត្តបកខ្លីមួយដែលនិយាយតទៅនឹងរូបផងណាមេរៀនផងចឹងគឺសូមអានសិនហើយនឹងឲ្យកូនអានតាមក្រោយដើម្បីកូនស្ដាប់បានច្បាស់បើលោកគ្រូចង់លឿនលោកគ្រូឲ្យគ្រូឲ្យកូនអានមកក៏បានដែរប៉ុន្តែលោកគ្រូត្រូវតែអានសិនចាស់ថាខ្លីៗគ្រូជួយអានបានអញ្ចឹងមនុស្សម្នាក់ម្នាក់មិនអាចរស់នៅឯងឯងបានទេគឺត្រូវប្រស្រ័យតកតងប្រស្រ័យតកតងជាមួយមកឆាត់ឋានណាមកឆាត់ឋានជុំវិញជាពិសេសសហគមន៍បាទសន្តិសុខខនហនិងសង្គមការជួយគ្នាទៅវិញទៅមកកាន់តែបង្កើនសេចក្តីស្រឡាញ់និងសាមគ្គីភាពឃើញទេការជួយគ្នាទៅវិញទៅមកបង្កើនសេចក្តីស្រឡាញ់និងសាមគ្គីភាពនោះគ្រួសារមួយកាលណាយើងអត់ចេះជួយបងប្អូនជួយគ្រួសារម៉ែឪយើងខ្ជិលពេកអញ្ចឹងអត់ការស្រឡាញ់ក៏មុតទៅគឺអត់មានអញ្ចឹងព្រោះខឹងមុំម៉ែហត់តែឯងនេះហើយក៏អត់មានសាមគ្គីភាពដែរបើមិនជាយើងនឹងខ្ជិលយើងមិនប្រឹងប្រែងណាយើងមិនយកចិត្តទៅដាក់ជាមួយអ្នកនៅជុំវិញផ្ទះយើងអ្នកជុំវិញយើងអ្នកក្នុងផ្ទះហ្នឹងណាបាទអញ្ចឹងបើជើងហ្នឹងហើយបាទចាប់ដើមចេះជួយគ្នាយ៉ាងហោចណាស់ចេះធ្វើការខ្លួនឯងសម្អាតបាទខ្លួនឯងកុំឲ្យគេទឿនណាយើងក្មេងៗធំហើយរឿងកូនក្មេងមានមកកាអាឬហូបចុកចេះជួយខ្លួនឯងតែប៉ុណ្្នឹងកុំថាដល់ជួយគេជួយឲ្យខ្លួនឯងប៉ុណ្្នឹងក៏ងប់តែទុកជាការចេះជួយដែរព្រោះយើងអាចមើលត្រូវមើលខុសត្រូវខ្លួនឯងណាឃើញល្អដល់យើងចេះជួយខ្លួនឯងប៉ុណ្្នឹងបានហើយណាចេះមើលត្រូវខ្លួនឯងហើយចេះស្រឡាញ់ខ្លួនឯងហើយចាប់ដើមយើងចេះជួយអ្នកគ្រួសារយើងណាពីប៉ាជួយម៉ាក់ជួយកាន់ងាយបាក់ណាទៅទៅមនុស្សខ្លះដូចវាពិបាកជួលដែរបាទអញ្ចឹងមិនថាគេឃើញថាយើងធំប៉ុន្តែដោយសារសកម្មភាពយើងវាអត់តន់ចេះធ្វើអីឲ្យច្បាស់លាស់ឲ្យបកស្រាយថាយើងអ្នកចេះធ្វើយើងធំហើយអញ្ចឹងទៅគេថាយើងនឹងគុំក្មេងអត់ចេះគិតអត់ចេះធ្វើអត់ចេះជួយណាគេខឹងគេមួម៉ៅព្រោះគេឃើញយើងធំហើយអញ្ចឹងណាអញ្ចឹងយើងត្រូវចាប់តាមធ្វើការងារដើម្បីបង្កើនសេចក្តីស្រឡាញ់និងសាមគ្គីភាពមនុស្សខ្ជិលអត់បានស្ដីស្រឡាញ់ទេមនុស្សខ្ជិលគឺគ្មានសាមគ្គីភាពទេមនុស្សខ្ជិលគ្មានសុភមង្គលទេណាមិនគាត់អាក្រក់ទេប៉ុន្តែបើគាត់អត់ធ្វើអីផងព្រោះការគេវាយប្អូនក៏អត់ទៅជួយមែនទេគេធ្វើបាបមិត្តភក្តិក៏អត់ទៅជួយគាត់ខ្ជិលគាត់ខ្លាចហើយមនុស្សខ្លាចមួយទៀតក៏អត់ធ្វើអីបានសម្រេចដែរព្រោះខ្លាហានទៅយល់កលៈទេសៈចឹងគាត់ទៅប្រឹងរៀនមកយើងយល់ណាយើងក៏បីថែរសាស្មារតីស្មារតីបើន័យថាការដឹងខ្លួនហ្នឹងណាបាទស្មារតីគាត់ណាយំភ្លេចគេហៅលឺអាហ្នឹងគេថាភ្លេចស្មារតីភាំងគេឲ្យយើងដឹងខ្លួនរសាណាចែករំលែកនឹកឃើញរហូតនឹកឃើញរហូតក្នុងន័យជួយចែករំលែកបទពិសោធន៍បាទអញ្ចឹងកាលណាយើងនឹកឃើញខែងខុសគេប្រាប់ហើយហ្នឹងគេចែករំលែកបទពិសោធន៍ទៅព្រោះគេឃើញថ្ងៃហ្នឹងមានបញ្ហាគុំធ្វើអញ្ចឹងទោះតែជួបរឿងជួបគ្រឿងញៀនអញ្ចឹងយើងរៀនថ្ងៃមុនរៀនតាក់នោះគេប្រាប់ថាគឺញៀនវាបង្កគ្រោះណាស់ខូចខាតសុខភាពខូចខាតស្មារតីបាត់បង់ប្រកាសណាវង្វេងស្មារតីឈឺឆៅហើយបង្កហង្សាទៀតគេជឿមិនជឿឡើយជឿបាទយើងមើលយើងរងឯងនៅភូមិសុកយើងរៀងសបោដែរនេះបាច់ខ្មៃបាច់ឆ្នាំមកយើងមើលតែយុគផឹកស្រាទៅបានក្រុមមួយដល់អ្នកជុះបាច់ឆ្នាំផឹកស្រាកាលណាផឹកស្រវឹងខ្លាំងវង្វេងស្មារតីហើយហូរតែផ្លឹងដើរទៅផ្ទះមិនឃើញផងណាបាទដេកឆ្កែរត់មកទៀតអញ្ចឹងណាក្អួតវាវមិនរួចគោះដាក់ចរាចរបើកវិញផ្លូវអាហ្នឹងគេហៅថាពង្វែងស្មារតីហើយជុំងគ្រឿងញៀនណាំងថ្ងៃកុហុងកុហុងខ្មៅខ្មៅហើយពីណាទៅធ្វើការកៅពីណាគេឲ្យធ្វើការអត់មានប្រកាសចាប់ដើមអំពើប្រព្រឹត្តអំពើទុច្ចរិតអា
ខ្ញុំមិនមានហេតុផលបើគាត់អត់ទាន់យល់អត់ទាន់ជឿគាត់ស្វែងយល់បន្ថែមគុំនៅស្ងៀមមិននៅតែដដែលនឹងវាអត់ចេះដឹងអីទេហើយអត់ជឿគេដដែលអញ្ចឹងយើងក៏មិនបានជឿដឹងបានជាបច្ចោចអីដែរហើយព្រួតថ្ងៃក្រោយដល់ធ្លាក់ខ្លួនឯងទៀតបាទដល់ផលប្រយោជន៍គ្នាទៅវិញទៅមកមនុស្សនៅសុខចិត្តដោយសារចេះផ្ដល់ផលប្រយោជន៍គ្នាទៅវិញទៅមកគេជួយយើងយើងសុខចិត្តដែរស្វាយបាទមិនថាយើងអត់មានអីជឿគេដកយើងមកសាលាឬក៏ម៉ូតូយើងឃ្លាយគេជួយឬអស់សាំងតាមផ្លូវមែនទេគេជួយទីសាំងឲ្យយើងមិនភ័យយើងអ្នកអត់ស្គាល់អត់ហ៊ានអត់ហ៊ានទេអ្នកស្គាល់គេហ៊ានអញ្ចឹងយើងទៅពីនោះយើងសុខស្រួលគឺគ្មានអីដែលល្អជាងមានប្រយោជន៍ជាងចេះជួយគ្នាទេយើងកុំចេះតែកំណាញ់ពេកយើងមិនអាចដើរជួយមនុស្សគ្រប់គ្នាបានទេយើងជួយអ្នកដែលយើងស្គាល់នឹងហើយណាហើយជាពិសេសគឺគ្រួសារយើងតែម្ដងសង្គមជាតិយើងតែម្ដងមនុស្សវាមានតំណែងគ្នាអញ្ចឹងបាទដូចគេថាធ្វើបន់អញ្ចឹងយើងមិនធ្វើបន់គ្រប់គ្នាទេប៉ុន្តែយើងចេះធ្វើបន់អ្នកដែលនៅចាប់ដើមពីអ្នកដែលនៅជុំវិញខ្លួនយើងធ្វើបន់គឺបន់តែថាមិនដឹងធ្វើម៉េចគាត់នេះថាឲ្យទៀនធ្វើល្អអត់ទេមិនមានន័យថាគាត់ធ្វើទៀនបានធ្វើបន់ទេធ្វើបន់និយាយលេខគឺធ្វើល្អបាទធ្វើល្អបានន័យថាមិនធ្វើអាក្រក់មានន័យចឹងទៀតតែមិនធ្វើអាក្រក់គឺល្អហើយបាទកុំខឹងច្រើនខឹងច្រើនក៏ជាបាបបើកើតមួម៉ៅចឹងអត់មានស្អីសោះហើយអត់បានធ្វើអំពើល្អទៅពេលគ្រូមួម៉ៅវិញអត់យល់ចឹងរៀនហើយអប់រំចិត្តយើងណាអប់រំចិត្តយើងចឹងនេះគឺជាចំណុចដែលយើងត្រូវរៀនណាសិក្សាបន្ថែមអំពីលក្ខណៈសម្គាល់នៃទេវកថាទេវកថារឿងព្រេងយល់ណាបាទមានទូទេវៈទេវតាណាកថាស្នើលើអត្ថបទហ្នឹងដែរមានរឿងតកតងនឹងមនុស្សចេះសិលវេទមន្តទេវតាអរិយហ្នឹងគេហៅថាទេវកថាការសង្ខេបឡើងវិញឲ្យចេះសង្ខេបព្រោះរឿងវាវែងកាលណាយើងចង់ឲ្យគេយល់និយាយឲ្យខ្លីព្រោះយើងអានសៀវភៅរឿងមកចប់ហើយគេមានពេលអានគេក៏ចង់ដឹងឯងឬក៏យើងចង់បញ្យល់គេយើងនិយាយសង្ខេបឲ្យគេណាចឹងក៏យើងរៀនដែររបៀបចេះសង្ខេបគឺរកចំណុចសំខាន់រឿងរឿងមានអីកើតឡើងហើយដោះស្រាយមិនហ្នឹងគឺតែសង្ខេបណាដំបូងមិនហើយមានរឿងអីបន្តមកហើយគេដោះស្រាយមិនចប់គឺសង្ខេបចំណុចសំខាន់ដោយតែងសេចក្តីចឹងមានចំណុចទី1ចំណុចទី2ចំណុចទី3ណាហ្នឹងគេត្រូវរៀនណាបើយើងមិនរៀនយើងនិយាយទៅគេពិបាកជួលណាគេសួរអញ្ចឹងមកទៀតទៅគេសួររហូតតួឯកនិងតួអង្គរណាអ្វីជាតួឯកតួឯកតួដែលសំខាន់តួចំបងមែនទេណាសំខាន់តួចំបងក្នុងរឿងតួរងគឺតួតែបន្ទាប់បាទវិញនៅក្បែរវិញនៅក្បែរពីតួឯកអញ្ចឹងណាតម្លៃអប់រំនៃអត្ថបទរបស់សំណួរបាទរបស់សម្រាប់សួរវាមានលក្ខណៈទ្រង់ទ្រាយហ្មងសំណេរអត្ថបទព័ត៌មានព័ន្ធនីប្រទេសការសញ្ញាសម្ព័ន្ធនឹងតង់ទៀបទៀបដូចអានតែគ្រូទេតើគាត់អានផ្លូវមិនចឹងមិនដឹងអស់គ្នាអានជាមួយគ្នាបាទអានតែត្រឹមនេះប្រហែលហើយចាំឡើងមកអានអានមនុស្សម្នាក់មិនអាចរស់នៅឯងបានទេគឺត្រូវអាស្រ័យប្រាស្រ័យតាក់ទងជាមួយមជ្ឈដ្ឋានជុំវិញជាពិសេសសហគមន៍និងសង្គមការជួយគ្នាទៅវិញទៅមកកាន់តែបង្កើតសេចក្តីស្រឡាញ់និងសាមគ្គីយើងគប្បីថែរក្សាស្មារតីចែករំលែកក្នុងប្រណីជួយចែករំលែកបទពិសោធន៍និងផ្តល់ផលប្រយោជន៍គ្នាទៅវិញទៅមកក្នុងមេរៀននេះអ្នកនឹងយល់ដឹងបន្តឬដឹងថែមទៀតពីសារៈសំខាន់នៃការជួយគ្នាដើម្បីផលប្រយោជន៍រួមមួយចំនួនជាអរគុណអរឯងត្រង់ចាអញ្ចឹងនៅក្នុងបំណិននេះបាទតាកូននឹងចេះអ្វីមិនដឹងអត់ទាំងអស់គ្នាចេះអ្វីយើងមួយចំណុចយើងដឹងណាបំណិននឹងគឺឲ្យចេះអំពីអ្វីទៅដែលហៅថាទេវតាថាបាទ
ចឹងលោកគ្រូនឹងបង្ហាញអំពីបំណិនចំណេះដឹងនិងអេរីយ៉ាបាទបាទឲ្យគ្រូដឹងបងចំណេះដឹងចឹងឲ្យកូនចេះអីគេឲ្យកូនស្គាល់ទេវកថាគាត់ណាច្បាស់លាស់តាមរយៈសិក្សាអត្ថបទគុំគ្រូមកយកអត្ថបទមកសិក្សាមកស្វែងយល់គិតឲ្យចេញចម្លើយណាតាមរយៈការនាំគ្រូផងណាចឹងគាត់នឹងអាចច្បាស់លាស់បានច្រើនហើយបំណិនចឹងគាត់ត្រូវឆ្លើយតបវិញបាទប្រាប់នឹងបែងចែកទេវកថាបានល្អចុងចឹងបានន័យថាទេវកថាមានប្រភេទរបស់វាណាបាទបាទបែងចែកទេវកថាបានល្អមួយណាជាទេវកថាមួយណាមិនទេវកថាមែនណាឲ្យចេះណាច្បាស់លាស់តាមរយៈការសិក្សាអត្ថបទគំរូដែរបាទហើយអេរិយាបទបណ្ដោះស្មារតីយកចិត្តទុកដាក់ណាឲ្យវាដោះបណ្ដោះស្មារតីណាឲ្យចេះនឹកឃើញរហូតរៀនបាទបានយើងមានជាប្រយោជន៍ទៅណាគាត់ការរៀនពីទី1ទៅដល់ទី12គឺជា basic គឺជាមូលដ្ឋានចំណេះដឹងហើយនាំឲ្យយើងអាចទៅរៀនអ្វីៗយើងយល់ដឹងយើងនិយាយទៅក្នុងសង្គមយើងយល់មួយគេកាលណាយើងអត់បានរៀនសូត្រអីច្បាស់លាស់យើងនិយាយជាមួយគេទៅភ្លាវបាននិយាយវាខុសរឿងគេហាញ់ខុសរឿងអញ្ចឹងមិនថានិយាយទៅឲ្យមានលំនាំប្រហែលគ្នាយើងឆាប់យល់គ្នាហើយចង់ធ្វើជាងជាងម៉ូតូជាងកប៉ាល់ហោះជាងកុំព្យូទ័រជាងម៉ាស៊ីនផ្សេងផ្សេងផ្សេងអានោះយើងគេថាជំនាញបន្តពីចាប់ពី10 12ជំនាញខ្លះរៀនមួយឆ្នាំជំនាញខ្លះរៀន2ឆ្នាំខ្លះ4ឆ្នាំប្រទេសជាតិយើងធ្វើការយើងរៀនសូត្រមកលើចំណានលឿនយើងកុំប្រទេសថាប្រទេសយើងចេះចេះចុះយើងម្នាក់ម្នាក់ហ្នឹងប្រឹងហើយនៅណាតាមនិកាយរៀនដើម្បីដោះស្រាយបញ្ហានេះនេះគឺមិនធម្មតារៀននៅសាលាមកយើងហៅថារៀននៅសម័យនេះរៀនបានគ្រប់កន្លែងណាហើយមានអ្វីត្រូវរៀនច្រើនណាស់យើងប្រយ័ត្នដើរអត់ទាន់គេសម័យនេះដើរលឿនណាស់បច្ចេកវិទ្យាដូចជាការរៀន e-learning រៀនពីចម្ងាយអញ្ចឹងណាបាទសិក្សាស្រាវជ្រាវវិភាគខ្លឹមសារសំខាន់សំខាន់នៃទេវកថាបានល្អដឹងរឿងនឹងទេវកថាពីបុរាណមកកាលមកហើយនឹងបច្ចុប្បន្នទៅអនាគតបាទអញ្ចឹងយើងចូលតែម្ដងទៅណាបាទសំនួនរំលឹកមេរៀនចាស់ក៏ណាមេរៀនមុនរៀនអំពីអ្វីបាទមេរៀនមុនរៀនអំពីអ្វីគាត់រៀនអំពីខ្លួនឯងឡើងនេះហ៎ឡើងនិយាយតិចតិចយោចាំណែពណ៌នាបាទពណ៌ដានាពណ៌ដ៏មានមែនណែពណ៌ដ៏មានព្រឹទ្ធិព្រឹទ្ធិកាព្រឹទ្ធិកាយគេណាចាំដែរព្រឹទ្ធិកាយគេអូព្រឹទ្ធិកាឲ្យយើងសង្ខេបហ៎ព្រឹទ្ធិកាសត្វអីខ្លះសត្វទីតុយអត់ទីតុយស្មានដើមអញ្ចឹងណែបាទពណ៌ដ៏មានព្រឹទ្ធិកាយ៉ាងយើងខ្ញុំមកថ្លែងការពីការពីអានឹងយើងស្ទុតលើកមកគាត់ណាបាទបាទអញ្ចឹងយើងចូលតែម្ដងទៅកូនបើកទំព័រទី24ហ្នឹងគាត់ណាមេរៀនរបស់យើងទំព័រទី24ហាដល់គូសួរដូចមិនដឹងគេហៅថាទេវកថាគាត់រកឃើញណាណាគាត់ដឹងទៅបើមិនដឹងក៏រកឃើញទេវកថាគឺជារឿងរ៉ាវស្ដីពីការយល់ដឹងដំបូងរបស់មនុស្សពីប្រភពកំណើតនៃអាទីទេពទេវៈអ្នកតាមនុស្សសត្វរុក្ខជាតិភូភូបាទតពូតជាតិធម្មជាតិនិងប្រភពវិធីគោរពបូជាផ្សេងផ្សេងបាទល្អណាអូអញ្ចឹងនេះហើយគឺជាទេវកថាគឺសំដៅទៅលើរឿងរ៉ាវកថាហ្នឹងរឿងរ៉ាវស្ដីពីការយល់ដឹងដំបូងរបស់មនុស្សជាមនុស្សសម័យដែលយើងនិយាយហ្នឹងគឺអត់សូវមានចំណេះដឹងមានអីគេគឺអ្វីដែលគេចង់និយាយវាជាសាសណាអូសម័យមានចេះសើមានចេះសាសហ្នឹងណាឥឡូវមនុស្សចេះសើមែនណាយើងនៅឯណាឯនេះក៏អាចនិយាយគ្នាឮដែរជាទឹបមនុស្សនៅឯណាឯនេះកាត់ឡើងឆេះផ្ទះគ្រប់ទឹកចំនួនក៏យើងមើលឃើញដែរនៃទឹបដឹងតាមរយៈរបស់ទូទួសទូសាប់មែនណាបាទតែជាទឹបនៃទឹបហើយចេះហោះអត់ឡូវចេះចេះហោះក្នុងកប៉ាល់ហោះក៏បានពាក់អង្គហោះក៏បានបាទពាក់ស្លាបហោះក៏បានដែរតែឆាត់យងក៏មានដែរគឺអានឹងគឺជាសម័យថ្មីសម័យបច្ចេកវិទ្យាសម័យវិទ្យាសាស្ត្រចំណេះដឹង
ចឹងគេសំដៅថាទេវកថាគឺជារឿងស្ដីពីការយល់ដឹងដំបូងរបស់មនុស្សមនុស្សកាលនោះក៏គាត់គិតអញ្ចឹងដោយសារអត់ទាន់រកឃើញដល់ថ្ងៃហ្នឹងបាទមនុស្សយល់ថាមានព្រះគីសត្វព្រះគឺហៅសត្វព្រះចឹងសម័យដើមគាត់យល់អញ្ចឹងបាទរបស់មនុស្សពីប្រភពកំណើតនៃអតីតទេពបាទចឹងសម័យនោះគឺនិយាយពីអតីតទេពហើយយើងអត់ទៅបកស្រាយចេញណាអាអតីតទេពមានមិនអត់វិជាសាស្ត្រតែកណាវិជាសាស្ត្របកស្រាយឃើញណាបាទអញ្ចឹងវាទៅជារឿងមនុស្សដឹងមនុស្សធ្វើបានធំធម្មតាហើយបាទទេវៈអ្នកតាអញ្ចឹងទេវៈហ្នឹងនៅទៅវាគេចុច2ឲ្យអានថាទេវាកណាផ្សំជាមួយកថាពាក្យបាលីសង្ស្គតទេវៈអញ្ចឹងគេអត់បាច់ចុច2ទេណាទេវៈហ្នឹងអានថាកៈដែរអញ្ចឹងទេវៈអ្នកតាមនុស្សសត្វរុក្ខជាតិបាតុភូតធម្មជាតិបាទបាតុភូតធម្មជាតិហាទឹកចំនួនកាលឡើងដោយសារតែអ្នកតាទឹកខឹងឧទាហរណ៍គិតថាអញ្ចឹងណាតែគាត់អត់ដឹងថាទឹកងុយព្រៀងជ្រើយណាមកពីអីអត់ដឹងទេមកពីទឹកនេះបាក់មកពីក្នុងដីហ្នឹងវាផុសពីក្នុងភ្លើងអញ្ចឹងតែពុទ្ធគេជាសាស្ត្រគេប្រាប់មកក្តៅក្នុងដីក្តៅអញ្ចឹងបាតុភូតធម្មជាតិនិងប្រភពណាពិធីគោរពបូជាហេតុអីបានគេធ្វើគោរពបូជាប្រភពមកមិនដឹងអញ្ចឹងយើងរៀនតេទេវកថាយើងដឹងហើយសេងបាទនឹងតើតើនឹងអ្វីទៅជាទេវកថាអាសានិយាយអាសាមើលគាត់ណាបាទយើងដឹងណាអញ្ចឹងនិយាយទៅទេវកថាគឺជារឿងរ៉ាវនិយាយអំពីចំណេះដឹងដំបូងរបស់មនុស្សបាទតើតើនឹងអ្វីផ្សេងហ្នឹងបាទអញ្ចឹងយើងមកវិញមិញគាត់សួរសិននេះណាអត់ទាន់បានទីមែនទេណាតែគាត់រកឃើញខ្ញុំឡើយអញ្ចឹងកូនគាត់បានអានហើយអ្វីទៅដែលជាទេវកថាតើកូនអាចប្រាប់លោកគ្រូបានទេបាទអ្វីឲ្យតកតងនឹងនយមន័យហ្នឹងមានរឿងអីខ្លះរឿងអីខ្លះដែលចាត់ទុកជាទេវកថាមានអ្នកតាមានបាតុភូតធម្មជាតិពីសម័យមុនរឿងអីទេសំរងខំអេរឿងខ្មែរយើងមានសិក្សារឿងបរទេសទេឥឡូវយើងខ្មែរតើបាទរឿងអីខ្លះរឿងអនាគតមួយរឿងកំណើតសត្វមូសដែលដឹងហ្នឹងរឿងកំណើតសត្វមូសគេថាប្រអិនអ្នកបង្កើតសត្វមូសអូជឿទេគាត់បាទមុខគ្នាវានៅកៅគ្នាវានឹងយើងគិតចឹងហងៃមែនណាបាទវាបកើវាមានពងរបស់វាក្នុងទឹកគ្មានទេវតាណាមកបកើវាទេណាចឹងណានឹងរឿងទេទេវៈរឿងកំណើតរន្ទារឿងអ្នកតាទឹកអ្នកតាភ្នំដែរនេះណាហត់ហើយនេះទីមកទី4ទីអីហីទីមកអ្នកតាទឹកអ្នកតាភ្នំហាត់អីទៅរឿងហ្នឹងគឺអ្នកតាពីរនេះចង់បានគុកក្រុមអ្នកភូមិមែនណាហើយគេលើកកូនឲ្យអ្នកពីណាគេទឹកមកលើកកូនឲ្យអ្នកតាភ្នំដល់អ្នកតាទឹកក៏ខឹងគាត់ក៏ធូរឲ្យទឹកជំនន់ឲ្យលិចឲ្យស្លាប់អីចឹងណាហើយតាភ្នំក៏ចេះរត់ដែរក៏ធូរឲ្យខ្ញុំខ្ពស់ទៅទៀតមែនទេអញ្ចឹងនៅទៅអត់ឈ្នះអ្នកតាភ្នំទៅដែរហើយមនុស្សយើងអបតពូនស្មានទឹកជំនន់មិនស្មានទេពីពេលនោះយើងគិតថាអ្នកតាទឹកក៏ធ្វើអញ្ចឹងណាដែលរងហើយយើងដឹងថាទឹកជំនន់ជំនន់លៀងវាមិនមែនមានអ្នកណាមានរត់ធ្វើឲ្យទឹកទេណាទឹកវាឡើងយូរអញ្ចឹងទេតែឥឡូវវាអាចបាក់ទឹកជំនន់បាក់ទំនប់អីវាអាចលេងអញ្ចឹងគាត់ណាបាទប៉ុន្តែគ្មានអ្នកតាណាទេតែអញ្ចឹងបន្តទៅទៀតលោកគ្រូសួរឧទាហរណ៍ថាតើនៅក្នុងឧទាហរណ៍រឿងអ្នកតាទឹកអ្នកតាភ្នំមានតួអង្គច្រើនមែនទេគាត់បាទតួអង្គណាដែលអស់ចាដែលមានរឹតតួអង្គនៅក្នុងរឿងអ្នកតាទឹកអ្នកតាភ្នំហ្នឹងណាតែមានសើមានរឹតអ្នកតាភ្នំបាទគឺទាំងពីរហ្នឹងទាំងអ្នកតាទឹកទាំងអ្នកតាភ្នំហើយចុះតួមនុស្សមានរឹតដែរមានចេះសល់អីដែរចេះរឹតចេះអ្នកភូមិហ៎អ្នកភូមិចេះហ៎អត់ចេះហ៎មែនទេជាមនុស្សព្រមបាទហើយរឿងអ្នកតារឿងអីហ្នឹងគឺមានពេលវេលាច្បាស់លាស់ដែរកាលអាកាសគេមិននិយាយនៅភូមិអីដែរ
វាអត់សូវមាននេះមិនអញ្ចឹងហ៎អញ្ចឹងរឿងទីវាថាអត់សូវមានរឿងច្បាស់លាស់ពេលវេលាច្បាស់បាទទីកាលពីដើមឡើយមិនមានដាក់ពេលដាក់ថ្ងៃខែប៉ុណ្ណោះមួយឆ្នាំ997ជិះជិះជិះគេអត់មានដាក់អញ្ចឹងទេអញ្ចឹងទីវាថាវាអត់មានច្បាស់លាស់ណាកាលអាកាសអញ្ចឹងជាបន្តឲ្យកូនអានគាត់ណាបាទឲ្យដឹងសិនចាំគ្រូបញ្យោគ្រូសួរណាតោះឡើងគាត់អានយល់តោះទាំងអស់គ្នាអានជាមួយគ្នាដើម្បីឲ្យបានដឹងបានយល់សិនហើយយល់ដឹងចាំលោកគ្រូសួរបន្ថែមទេវកថាជាទូទៅគេអាចបកស្រាយបញ្ហាឬបាតុភូតណាមួយស្របទៅតាមកម្រិតយល់ដឹងរបស់គេប៉ុណ្ណោះកាលពីដើមមនុស្សសម័យបុរាណច្រើនយល់ថាអ្វីអ្វីដែលបានកើតឡើងលើលោកនេះសុទ្ធតែដោយសារវត្ថុស័ក្តិសិទ្ធិទេវៈអ្នកតាជាដើមជាអ្នកបង្កើតចូលអ្នកអានអត្ថបទដកស្រង់ក្នុងលបាស់ដើមរឿងដំដើមកំណើតសត្វមូសត្វមូណាសត្វមូខាងក្រោមនេះបាទនាងបានទៅជួបនឹងអ្នកស្រុកដែលត្រូវវេទវេទទៅវេនទៅវេនទៅវេនទៅអាវេនទៅឲ្យមូឲ្យមូស៊ីហើយនិយាយបើអ្នករាល់គ្នាចង់ចង់គិតឲ្យរួចពីសេចក្តីស្លាប់ចូលអ្នកធ្វើតាមខ្ញុំអ្នកបើប្រកាសជាគិតរួចពីសេចក្តីស្លាប់ពុំខានដំបងអ្នកទាំងអស់គ្នាទៅរកប្រមូលស្លឹកឈើងប់ងប់ស្ងួតស្ងួតឲ្យបានច្រើនរកយកមកទីនេះពេលណាសត្វមូសហើរមកជិតយើងត្រូវដុតភ្លើងហើយឲ្យឆេះឈុលផ្សេងប្រឡូតត្រឡូតឡើងបន្ទាប់មកពួកយើងនាំគ្នាទៅរង្វង់កងភ្លើងនោះនក់ភ្លើងនក់ភ្លើងនោះធ្វើដូច្នេះសត្វមូសមិនហ៊ានឆើឆ្លងភ្លើងផ្សេងមកស៊ីយើងទេមនុស្សទាំងឡាយយល់បំណងនាងហើយយើងព្រមធ្វើហើយព្រមធ្វើតាមនាងទាំងអស់លុះវេលាយប់មួយមូសសត្វមូសពួកសត្វមូសក៏មកដល់ទេតាមទម្លាប់ដើម្បីស៊ីមនុស្សនៅពេលមូសមកបាត់នៅពេលនោះពួកអ្នកស្រុកក៏ដុតភ្លើងឆេះសន្ធោឡើងមិនឲ្យរលឹកតាមអង្គបបុត្រីសិទ្ធិសត្វមូសឃើញដូច្នេះពុំហ៊ានហើរពុំហ៊ានហើរឆ្លងកាត់ភ្លើងផ្សែងទៅខាងមនុស្សស៊ីមនុស្សឡើយវាក៏បងរងគ្នាគ្នាមកក៏កញ្ញជុំនំគ្នាបើយើងនៅតែមានខ្លួនធំដូចនេះតទៅទៀតនោះយើងប្រកាសថាជាខំមនុស្សលោកស៊ីពំបានឡាប្រមាណពីព្រោះការណាគេដុតភ្លើងឲ្យឆេះឡើងដូចនេះយើងពុំអាចចូលទៅជិតគេបានឡើយអាស្រ័យហេតុនេះយើងចូលយើងទៅទូព្រះអេសូដែលជាអ្នកបង្កើតយើងមកចូលសូមឲ្យព្រះអង្គធ្វើខ្លួនយើងឲ្យទៅជាតូចវិញទើបស្រួលលបឆ្មក់ខាំមនុស្សបានកុំឲ្យមនុស្សលោកមើលឃើញយើងមើលយើងឃើញបើធ្វើដូចនេះហើយធ្វើនេះឃើញថាស្រួលជាងនៅពេលនោះព្រះអេសូក៏ធ្វើខ្លួនសត្វមូសឲ្យតូចដូចជាសត្វមូសសពថ្ងៃនេះការបើបានខ្លួនតូចដូចបំណងហើយសត្វមូសក៏
ផ្សាយខ្ញុំរកូនព្រះអេសូរួចលាព្រះអង្គត្រឡប់មកស្ថានមនុស្សលោកវិញវាក៏ហើត្រាស់ពីភូមិមួយទៅភូមិមួយស្វែងរកមនុស្សលោកប៉ុន្តែមនុស្សលោកចេះតែយកដៃទះវាវាស្លាប់ឯខ្លះក៏ទៅរស់នៅបាក់ស្លាប់បាក់ជើងមនុស្សលោកក៏ធូរចិត្តហើយមានសេចក្តីស្របាក់សบายចិត្តច្រើនឡើងមុនអាចឡើងមុនមួយមុខក៏ជំរុញគ្នាជុំប្រជុំគ្នាសាថ្មីទៀតដែលលើមនុស្សលោកធ្វើបាបយើងខ្លាំងណាស់គេទៀះគេវាយវាយើងហើយគេនឹងសម្លាប់យើងអស់ជាមិនខានហេតុដូច្នេះយើងត្រូវនាំគ្នាទៅរកព្រះអេសូទៀតដើម្បីសូមព្រះអង្គធ្វើមកយើងឲ្យស្រួចដោយមជុលងាយស្រួលខំមនុស្សលោកបានឆាប់រហ័សកុំឲ្យមនុស្សលោកដឹងថាយើងខំគេការជុំនំបានមតិជាឯកច្ឆានសັດមូសបបួលគ្នាដាស់ហើទៅកានស្ថានសួរបានលោកដកតលោទៅដល់ទៅដល់ស្ថានសួរសັດមូសក៏ទូលសុំព្រះអេសូធ្វើឲ្យធ្វើមាត់ខ្លួនឲ្យតូចតូចដើម្បីស្រួលខំមនុស្សលោកព្រះអេសូឯព្រះអេសូក៏ត្រង់ឆ្លើយបន្ទាប់មកវិញណែមុខមាត់ដែរយើងបានធ្វើឲ្យអ្នកឯងនេះវាស្រួចល្មមណាស់ទៅហើយប៉ុន្តែបើអ្នកចង់បើអ្នកឯងចង់នាំមនុស្សលោកឲ្យបានរហ័សយើងមុនទៀតនោះចូលអ្នកឯងទៅរកប្រណងមួយម្នាក់ដើម្បីជួយសំពើងពីលើហែមទៀតប៉ុន្តែលោកមានប្រណងនោះអត់ទៅពីរឿងព្រេងខ្មែរអត្ថបទដកស្រង់នេះបានបង្ហាញម៉េចដែលនាំឲ្យកើតជាសត្វមូសបាទខ្លួនតូចជាងតាមពិតដបងឡើយគេថាសត្វមូសខ្លួនអីមកខ្លួនធំបាទខ្លួនធំប៉ុនមនុស្សឥឡូវមិនស៊ីទេឥឡូវបឺតជាមនុស្សហើយតែងតែប្រើមកចូលចាក់ទម្លុះស្បែកមនុស្សដើម្បីបឺតយកឈាមជាអាហារណាវាមានសត្វយកគេជាអាហារអញ្ចឹងពីសួរតាអ្វីទៅជាទេវកថាណាហើយរឿងនេះជាទេវកថាអត់វាបាទព្រោះមែនតើដាក់ឈ្មោះប្រអិនមកទៀតទេវៈទេវតាប្រអិនណាបាទចម្លែកអញ្ចឹងណាចាំឲ្យទៅជីទេវកថាដល់នឹកឡើងវិញមើលគឺជារឿងអីគឺជារឿងដែររឿងរ៉ាវដែរមិនចាក់ពីពេលវេលាហីអានោះចាក់ហ្នឹងមិនខុសឲ្យត្រូវហើយកូននេះបាទដីអំពីការយកដឹងដំបូងរបស់មនុស្សបាទខ្លះពីប្រភពកំណើតនៃទេវៈណាទេវតាកើតស្រាប់អីហ្នឹងណាទេវៈអ្នកតាទីទេនឹងមនុស្សសត្វរុក្ខជាតិឬបកស្រាយបាតុភូតផ្សេងណាព្រឹងអានគុណណាចាក់សាមអីមកគុណថាមើលទេវៈកថាគឺជារឿងរ៉ាវស្ដីពីការយល់ដឹងរបស់ដំបងរបស់មនុស្សពីប្រភពដើមកំណើតនៃអាទីទេទេវៈអ្នកតាមនុស្សសត្វរុក្ខជាតិបាតុភូតធម្មជាតិនិងប្រភពពិធីគោរពផ្សេងបាទឥឡូវយើងមកដល់លំហាត់ទៅមើលតើគុណអាចសម្រេចចិត្តច្បាស់លាស់ថាជាទេវកថាឬក៏មិនមែនណាបាទតោះជិះមើល
ចឹងលោកគ្រូអានមួយចោះឲ្យកូនសម្រាប់តែគាត់ឲ្យអានសឹកសឹកជាមួយគ្នាមិនណាហើយចាំតែឆ្លើយចំនួនចឹងលំហាត់ចូលអ្នកអានអត្ថបទខាងក្រោមនេះឲ្យបញ្ជាក់ថាណាមួយជាទេវកថាណាចឹងណាមួយណាមួយមិនមែនជាទេវកថានឹងប្រាប់លក្ខណៈសម្គាល់ផងផងប្រាប់លក្ខណៈសម្គាល់ថាបើជាទេវកថាគឺសម្គាល់កន្លែងណាណាបាទណាមនុស្សឬក៏អ្វីមួយមានរិទ្ធណាចឹងណាមានរិទ្ធមានអំណាចមានសិលចឹងទៅចឹងលោកគ្រូអានទីកឲ្យតាទីអ្នកខ្ញុំក៏អាចអានជាមួយលោកគ្រូខ្សឹបខ្សឹបដែរបាទក៏តាបោះនៅកន្លែងអានថាតាបោះជប់ជប់ទឹកជប់ទឹកស្រាក់មានស្អាមួយទីមកជួរនេះអឺស្រាក់តែឃើញជប់ទឹកសន្សើមនោះឲ្យកើតទៅជាកៅមនោរីនោះមនោរីកៅមនោរីប្រកោតែឲ្យនាងមេខលាដោយបញ្ជាក់ប្រាប់អឺកៅនេះមានគុណភាពខ្លាំងពូកែណាស់បើអ្នកចាំបានអ្វីមួយគ្រាន់តែលើកកៅនេះក្រវីឡើងនោះមួយនឹងពេចសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចភ្លាមចាំឲ្យបានដឹងគ្រប់កន្លែងគ្រប់ជុំជួយរបស់វាមួយទៀតដោយអនុភាពនៃកែវនេះអ្នកអាចហោះកាត់អាកាសកប់ពពកជ្រើបអាចជលេនឬទៅកាន់កន្លែងណាក៏បានទាំងអស់បាទធ្វើដំណើរឆ្ងាយអះខ្លាំងនាងអារ្យទេវីក៏ទទួលយកកែវនោះហើយលើក្រវីឡើងស្រាប់តែហោះវឹងទៅលើមេឃតម្រង់ទៅមហាសាគរស្អីគេមហាសាគរហ្នឹងសមុទ្រណាបាទចំណែកឯរាមីសូឈ្មោះអាស្រ័យដោយការព្យាយាមដ៏យូរក៏រកបានទឹកសន្សើមដាក់ពេញកែវហើយយកទៅថ្វាយមហាឫសីពេលនោះតាបោះពូតាបោះពូថាពូទៅឯងយករបស់នេះមកយឺតយូរពេកឥឡូវតាបានប្រគល់រតនវត្ថុនោះទៅនាងមេខលាហើយឯមុនអាគុំគេថារបស់តាអាចជប់បានវត្ថុបែបនេះតែម្ដងគត់កាលបើបានលឺមហាតាបោះថាដូច្នោះរីមីសូកើតសេចក្តីទូមនោះពុនប្រមាណនឹងទូចិត្តអន់ចិត្តខឹងអីហ្នឹងហើយក៏ស្រាយយំអណ្ដើតអណ្ដោយ៉ាងខ្លាំងដើម្បីលួងចិត្តបិសាចតបោះក៏5ចូលតើកុំកើតទុកខ្លាំងពេកចាំតាឲ្យពុថៅមួយនេះនេះអាចយកទៅឆ្លោះដណ្ដើមយកទៅជាចឹងទៅឆ្លោះវិញកែវពីអារ្យទេវីមេខលាបាននាងមេខលានេះចូលចិត្តហោះហើរលេងនៅលើអាកាសដើម្បីមួយទឹកភ្លៀងនៅពេលដែលមានភ្លៀងម្ដងម្ដងចូលអ្នកចោលពុថៅនេះទៅលើវាវានឹងបោះចោលកែវដ៏មានតម្លៃនោះនៅពេលបាទនៅពេលឃើញវាលើកកែវឡើងកវីចូលចៅបិទភ្នែកភ្លៀងមុននឹងចោលទៅលើវាចោលទៅទៅដែរបិទភ្នែកហើយណាបាទរីមីសូកាបើបានពុថៅមកកាន់នឹងដៃហើយក៏ហោះស្វែងរកនាងមេខលាដើម្បីដណ្ដើមយកកែវមនុស្សមនុរាប៉ុន្តែកាលបើនាងបានឃើញកាលណានាងក៏យកឃើញព្រមថាបិសាចនេះប្រកាសជាមកដណ្ដើមកែវមនុរាពីនាងពុខានទើបនាងខំលើកកែវក្រវីឡើងហើយហោះទៅលើអាកាសវេហាខ្ពស់ក្រៃលែងកាលបើបាទរលែកឃើញពលឺចាំងនៃកែវនៃកែវសិលភ្លៀមបិសាចក៏បិទភ្នែកចិត្តរួចក៏វែងអាវុធទៅអាវុធនោះក៏ហើរក៏ហោះយ៉ាងលឿនពូលឺសូសម្បាមក្រៃលែងប៉ុន្តែឥតត្រូវនាងអក្សរទេវីអារ្យទេវីទេបិទភ្នែកវិញទៅចាប់តាំងពីពេលនោះមកទើបនៅពេលមានភ្លៀងផ្គរគេឃើញចាំងពលឺកែវហើយឮសូសំឡេងយ៉ាងខ្លាំងនៃអាវុធនោះចឹងគេថាផ្លេចបន្ទោខ្វាក់ខ្វាក់ឬក្រាំងក្រាំងហ្នឹងគឺដោយសារថៅទេបាទថៅរបស់យាកហ្នឹងសូតែគប់ទៅហ្នឹងគប់មេកាឡាហ្នឹង
ចឹងពីដើមគេជឿថាអញ្ចឹងណាឥឡូវជឿថាអញ្ចឹងមែនអត់អត់មកពីអីចឹងមកពីវាមែនអញ្ចឹងហ៎មកវាបាតុភូតមែនទេបាតុភូតធំធំមកជាតិយ៉ាងម៉េចទៅហ្នឹងគេបកស្រាយវិទ្យាសាស្ត្រហ៎ម៉ាស់គ្នាបុកដនកើលើកចឹងណាពីប៉ះនេះវាបង្កប់បានជាសំលេងទុះយ៉ាងណាអាស្រ័យហើយនេះហើយបានជាក្នុងភាសាខ្មែរយើងហៅឈ្មោះដុំថ្មទាំងឡាយណាដែលមានរឿងដូចផ្លែពោធិ៍ៅឬចកកាប់ក្បាលស្រួចឬដូចកំបុតថាកំរន្ទះហើយសន្មតថារបស់ទាំងនោះជាព្រួយរបស់យក្សបាញ់នៅលើមេឃធ្លាក់មកដីដកសង់ចេញពីប្រជុំរឿងព្រេងខ្មែរភាគ4ទំព័រ6-69បោះពុំដោយពុទ្ធសាសនាបណ្ឌិតបាទឆ្នាំ2547ណាគឺឆ្លងឆ្នាំ2003តាអញ្ចឹងលោកគ្រូសួរមួយមួយហ្មងទៅរឿងដែលអានហ្នឹងជារឿងទេវកថាឬក៏ទេទេវកថាបាទវាឯសាមានសម្គាល់ខ្លះបង្ហាញពីប្រភពអីគេដែរប្រភពកំណើតគេអឺអីសូប្រភពកំណើតអីអឺប្រភពកំណើតនេះនេះអាវុធប្រភពកំណើតអីកូនអាវុធនេះអឺរន្ទះបាទរន្ទះបាទលឺភ្លឺភ្លឺណាភ្លឺកៅអញ្ចឹងមែនទេប្រភពរន្ទះប្រភពលឺផ្លេកបិណ្ឌតូនតូនប្រភពមែនទេណាបាទហើយមានសម្ដែងវិជ័យហោះពីសិលពីអីផ្សេងអញ្ចឹងមកណាលក្ខណៈសម្គាល់បាទបាទឥឡូវមកអានរឿងមួយទៀតទៅនេះទីក្លៃបើមិនក្លៃទេទីក្លៃមែនតាក់ខ្លួនអានទៅខខក្រឡេកមើលតុងជាតិបបក់រវិចរវិចកណ្ដាលរលកអាកាសវេហាប្រជាជនតែងតែនាំគ្នានាំគ្នាបណ្ដែតអារម្មណ៍ទៅកាន់ប្រាសាទបុរាណដ៏មានកម្ពូលស្រួចស្រដូកស្រដឹងបង្ហាញអរិយធម៌ត្រចះត្រចង់ត្រចះអីអីត្រចះត្រចង់របស់ខ្មែរនាសម័យកាលដ៏រុងរឿងបំផុតអង្គរវត្តជាប្រាសាទមួយដែលពុទ្ធបរិស័ទបានប្រើពេលវេលាដ៏យូរនិងបូជាជីវិតដ៏ថ្លៃថ្លាក្នុងការកសាងស្នាដៃទុកឲ្យកូនចៅជំនាន់ក្រោយប្រជាជនទូទាំងសកលលោកតែងតែសរសើរស្នាដៃខ្មែរពីការចរណាវត្ថុនិងការកសាងបុរាណស្ថានទាំងឡាយចា៎បាទអរគុណអញ្ចឹងលោកគ្រូសួរតម្ងទៅតើរឿងនេះជារឿងទេវកថាឬក៏ទេរឿងយើងអាននេះទេអាពីព្រោះវាអត់បង្ហាញពីអីបង្ហាញអំពីទេវតាវាអត់បានបង្ហាញពីប្រភពបាទប្រភពកំណើតកំណើតនៃអ្វីមួយទេតែតកតងនឹងនយោបាយយើងក៏ណាបាទយំនៅទេវៈកថានេះនិយាយអត់បាននិយាយពីរឿងរ៉ាវដែលយល់ដឹងថាមកពីប្រភពអីទេវៈអ្នកតាអត់មាននិយាយណាបាទឬក៏បាតុភូតធំជាតិធម្មជាតិអត់មានទេយើងយល់ថាភ្លៀងមកពីអីមូសមកពីអីបកស្រាយកាលនោះគេបកស្រាយបាទតាមរយៈរឿងទេវៈកថាអញ្ចឹងនឹងខមិនគឺអត់ជាទេវៈកថាទេទេបាទគឺជារឿងពិតបាទចាប់ហើយណាអញ្ចឹងគំភិតកូនឆ្លោចូលក្នុងសិភៅផងណាបាទបាទគាត់ដាក់ថារឿងរឿងនេះរឿងក្នុងចំណុចកគាត់និយាយគាត់ថាអ្នកនរគ្នាបាទរឿងក្នុងចំណុចករឿងអីហ្នឹងគឺជាទេវៈកថាណាអញ្ចឹងជូនគាត់អានកន្លែងនេះមកហើយគាត់និយាយតាមហ្នឹងអ្នកនរគ្នាអូខេចាស់នេះរឿងហ្នឹងកកជារឿងទេវៈកថាព្រោះវាបានបង្ហាញពីប្រភពកំណើតនៃកណ្ដរន្ទះនាងផ្លេកបន្ទោនាងផ្លេកបន្ទោខមិនមែនជារឿងទេវកថាទេប
រដ្ឋធានក្រមឡើងបាទប៉ុណ្្នឹងណាអញ្ចឹងខមិនមែនជាទេវកថាទេអញ្ចឹងបោះស្រាយហេកកទិសតាមនោះណាគូអោយទៅសេហើយបន្ទាប់មកលើក្រោយយើងរៀនដល់មេរៀនត្រង់អំណានថាព្រមបាទរឿងសង្គ្រាមរវាងគិង្គក់និងតាព្រមរឿងនេះក៏យើងមើលចំណងជើងយើងអាចដឹងថារឿងនឹងជាទេវកថាឬក៏ទេទេវកថាបាទទេវកថាទី1មានតាព្រមមានទេវតាទី2យើងអានទៅគឺបង្ហាញពីប្រភពអីគេដើមកំណើតអីគេបើធ្លាប់ដឹងហ៎តាតាតាគិង្គក់នឹងទៅធ្វើសង្គ្រាមជាមួយតាព្រមឯសារអីតែសារតាព្រមអបដតភ្លៀងឲ្យអបដតភ្លៀងណាប្រភពតាភ្លៀងអញ្ចឹងកាលណាមានភ្លៀងគិង្គក់កង្កែបទៅធ្វើម៉េចវិស័យយំមិនណាយំយំដឹងហ្នឹងណាសម្រាប់ប៉ុណ្្នឹងសិនចុះ